យើងយកបន្លែគូមិញតម្ដងទៀតខ្ញុំតមកតោះវិញតោះទៀតនេះអានេះយើងរູ້គូរູ້ពីរនេះអានេះមិនមែនគូទេណាគាត់ថាយើងរູ້លក្ខណៈវណាណាម្លាក់មកយ៉ាងហែថែមវិញយើងបាច់ត្រីហ្នឹងឯងតោះទៀតយើងយកពីថែមគូនេះមកនេះពីនេះហ្នឹងអងបងតន់ណាណែបើណោទេណោស៊ីណោរ៉េពីឧបករណ៍គេហៅយកផ្អែមហ្នឹងមិនខំយើងអស់ផ្អែមត្រឹមប៉ុណ្្នឹងហើយវាមិនដូចត្រេមិនដូចតខេមិនដូចត្រយទេគេមានពាក្យត្រីមានអីយើងមកប៉ុណ្្នឹងអញ្ចឹងយើងមកដល់ត្រឹមហ្នឹងឥឡូវខ្ញុំសុំយកពីដើមមកពីដើមមកទាំងអស់ពីដើមមកពីដើមនៃបតអញ្ចឹងយើងមករកធ្វើទីណៃហ្នឹងគូវាអត់សល់ហ្នឹងបានន័យថាបត់នេះបត់ស្រ ாய் នេះយើងចប់មកថតហើយប៉ុន្តែឥឡូវដូចខ្ញុំបរៀនបត់ពីមុនមកមានលំនាងមានអីអញ្ចឹងណាឧបករណ៍ត្រអីអញ្ចឹងណាថាបត់ហ្នឹងវាមាន3ថតថតនេះមួយមួយលេង3សាហើយក្នុងមួយសាហ្នឹងតែប៉ັດសាច់ច្រៀងដូចគ្នាទេប៉ិនខុសតែកន្លែងសាច់ថែមនេះចាប់ពីហ្នឹងទៅចូលសាច់ថែមហើយសាច់ថែមហ្នឹងសាទី1នេះបត់គេថែមរៀងវែងតិចបានបើស្មើថែម2សាថែមពីសាតអសាទី2គេថែមអសាតអសាទី3គេថែមតែបន្តិចហើយចេញតែម្ដងណាអញ្ចឹងខ្ញុំបញ្យល់ត្រួសហើយចាំដល់ពេលយើងរៀនជាក់ស្ដែងចាំខ្ញុំបញ្យល់ទៀតថាអណាសាអណាថែមពីសាអីមិនអញ្ចឹងណាអញ្ចឹងយើងមកដល់ចប់បានមកថតហើយស្រ ாய் បត់ស្រ ாய் ចប់មកថតហើយគឺមកដល់ធំនឹងហើយយើងចាប់ផ្ដើមថែមរៀនថែមណាយើងមិនយើងគូប៉ុណ្ណឹងណែអ្វីដែលយើងត្រូវរៀនណាណាពួកមិញយើងបានគូនេះហើយណា
ហើយបានយើងតមកហ្នឹងហើយមកហ្នឹងវិញតទៀតយើងលើឡើងមកហ្នឹងវិញហើយអីហ៎មកគូអាហ្នឹងវិញបាទអាហ្នឹងគេគ្រប់ម្សាណាបានថែមបានថែមគ្រប់ពីសាប៉ុន្តែក្នុងពីសាហ្នឹងខ្ញុំបញ្យល់ឲ្យបងប្អូនយល់ថាពីសាប៉ុន្តែប្រហែលជាខ្ញុំអាចបំបែកសាច់វាផ្សេងគ្នាតិចនៅក្នុងអាពីសាហ្នឹងសាទី1ពីសាសាច់ថែមខ្ញុំបំបែកសាច់ឲ្យផ្សេងគ្នាតិចបន្លែបងប្អូនយល់អាសាទី1សិនសាច់ថែមសាទី1សិនឧទាហរណ៍មិញកន្លែងកតុយតលាក់នៃថតមិញយើងមិនតលាក់ចេះមែនទេហើយយើងអានេះមិញរៀនហើយយើងរៀនហើយមែនទេហើយបានរៀនហើយមិញណាយំសំណងបងប្អូនយំរត់សំណងហើយយើងថែមទៀតណាអានោះសោបញ្ជាក់ឲ្យឃើញថាយើងបានថែមរួចមួយសាហើយណាដូចខ្ញុំបញ្យល់មិញអញ្ចឹងថាអានោះវាថែមពីសាអញ្ចឹងអាមិញហ្នឹងឥឡូវប៉ុណ្ណឹងយើងថែមបានមួយសាយើងនៅថែមមួយសាទៀតអញ្ចឹងខ្ញុំឧទាហរណ៍ឲ្យមើលសិនឧទាហរណ៍យើងថែមភាសាប៉ុន្មានពីសាប៉ុន្មានចាំយើងរៀនតឧទាហរណ៍ឲ្យយល់សិនបានយើងរៀនលឿនឥឡូវយើងយកកតុយបញ្ចប់មិញណាសាច់ថែមណាណែភាសាបើយើងយកភាសាទៀតដូចគ្នាគ្នាហើយបានយើងចេញដើមនៃបតវិញដើមនៃថតវិញណាយល់ទេអញ្ចឹងវាអញ្ចឹងវាថែមពីសាអញ្ចឹងប៉ុន្តែឥឡូវប្រហែលជាថែមពីសាហ្នឹងខ្ញុំសុំដូរអាសាទី2អាចយើងអាចបំបែកផ្លូវគ្នាតិចណាប៉ុន្តែគាត់ខ្ញុំបញ្យល់ថាហ្នឹងវាដូចគ្នាទេយើងចង់ថែមតាមភាសាដូចគ្នាអញ្ចឹងក៏បានដែរឧទាហរណ៍យើងរៀនចេះយើងចង់ថែមនឹងភាសាទៀតក៏បានដែរណាដូចគ្នាហើយយើងចាញ់មកក៏បានដែរដូចគ្នាឃើញទេមិញខ្ញុំបរៀនបងប្អូនមិញចេះប៉ុណ្ណឹងណាប៉ុន្តែឥឡូវគ្រាន់ខ្ញុំចង់បំបែកអាទី2យើងក៏មកដូចគ្នាតោះឥឡូវមិញបងប្អូនខ្ញុំជឿចិត្តបងប្អូនយល់ហើយអញ្ចឹងយើងចូលកន្លែងខ្សែកតុយតលាក់ថតយើងវាយគូឲ្យយើងរៀនគូព្រោះគូហ្នឹងយើងបានរៀនមកហើយដែរអញ្ចឹងនៅក្នុងបទយើងសំខាន់អញ្ចឹងយើងបែកវាមានភ្លេងគូដែរហ៎យើងបិទក្រោយវាថែមណាមានណោតអីខ្លះបងបងប្អូនមានណោតដូឡាសលមីហ៎អានេះសារក្នុងមេរៀនយើងហ៎មកនេះវិញឃើញទេតោះឥឡូវបងប្អូនយល់ហើយឥឡូវយើងថែមយើងយកកន្លែងសាច់ថែមសាច់ថែមតាមនឹងហើយបានយើងចេញណាអានេះហាសាច់ចេញហ្នឹងមែនអាសាច់ថែមយើងអស់តែមិញអានេះហាសាច់ចេញអ
ដូចពីដើមដូចគ្នាមកទាំងអស់ចឹងមកណាអញ្ចឹងថតទី1វាមានតែប៉ុណ្្នឹងទេថតទី1យើងរៀនចប់មិញហើយយើងរៀនសាច់ថែមពីសាហើយយើងបកយកសាច់ទី1វិញហើយមកដល់សាទី2យើងថែមតែមកថែមថែមពាក្យកដាលថែមតែមួយសាហើយយើងចេញហើយបានដល់សាទី3យើងចេញតែម្ដង